ពលកោថៃចូលមកហោះច្បាប់បងប្អូនបលិសចាប់បលិសចាប់វៃខ្នោះអត់ហើយពលបរោពលរដ្ឋថ្មែងចូលមកហោះច្បាប់ហើយលិសហៃនេះច្បាប់ហើយវៃខ្នោះអត់ហើយ